hello គ្នាយើងជួបមួយខ្ញុំបាទ Liho Mode IS ឬក៏គ្នាយើងស្គាល់មួយយ៉ាងទៀតចូលបាទចឹងថ្ងៃនេះយើងមានវីដេអូថ្មីមួយទៀតដោយសារតែវីដេអូមុនហ្នឹងគឺខ្ញុំបញ្ចូលអត់បានក្បោះក្បាយអញ្ចឹងណាបញ្ចូលកន្លែងកែ level កែអីដោយសារខ្ញុំភ្លេចមកគ្នាយើងចឹងវីដេអូនេះគ្នាយើងអាចមើលវីដេអូនេះតបានណាវីដេអូនេះគឺជារបៀបកែឈ្មោះនិងកែ level កែកន្លែងឲ្យបាញ់គេងាប់អញ្ចឹងទៅហើយគ្នាយើងមួយចំនួនទៀតសួរថាមិនបានលេងរ៉េងអត់ការអីចឹងណាជាទូទៅគឺវាលេងរ៉េងការតែគ្នាយើងសេរីរ៉េងវាឲ្យតែមើលដូចខ្ញុំហ្នឹងនេះរ៉េងប៉ុណ្ណឹងមកគឺចូលលេងរ៉េងចូលលេងអីការធម្មតាទេហើយនៅពេលដែលយើងចូលលេងវាយើងគ្រាន់តែបិទ VPN ចោលទៅពេលយើងក្លិកហើយអស់យើងបិទ VPN ចោលទៅគឺអីទេហើយចំពោះកែឈ្មោះកែ level គឺខ្ញុំបរៀននៅចុងវីដេអូអញ្ចឹងឥឡូវគ្នាយើងតាស់ទៅមើលវីដេអូរបៀបកែហ្មងទៅអញ្ចឹងជាហ៊ានដំបូងគ្នាយើងចូលក្នុងក្រុមខ្ញុំក្រុមហ្នឹងគឺខ្ញុំដាក់ link នៅក្នុងនៅខាងក្រោម comment ចឹងយើងអាចទៅប្រើ link នៅក្នុងខាងក្រោម comment បានហើយយើងចុចមកមើលតាមវីដេអូហ្នឹងមកហើយយើងចុចចូល server សិនមកអូខេកន្លែងនេះគេឲ្យគេតែ Gmail យើងយក Gmail មកចុចចូលលើ Gmail មកហើយយើងយក Gmail មួយណាក៏បានដែរ Gmail ផាន់យើងឬក៏យើងបង្កើតថ្មីក៏បានដែរកន្លែងនេះខ្ញុំយក Gmail ខ្ញុំមកតែខ្ញុំសម្បិត Gmail ខ្ញុំយើងចុចទៅបន្តមកហើយកន្លែងនេះគេឲ្យដាក់ ID account game ហើយយើងដាក់មកហើយយើងចុច app for cube មកនេះគ្នាយើងមួយចំនួនគាត់ធ្វើដល់កន្លែងនេះហើយគាត់ដឹងទៅណាកន្លែងហ្នឹងយើងត្រូវចុច app for cube ទៀតមកអូខេយើងប៉ុណ្ណឹងហើយយើងចូលទៅគ្រាន់តែចូលទៅ game វិញទៅចូលទៅ game ហើយគ្នាយើងចូលមើលកន្លែងប្រអប់សារចាំតិចនេះចូលមើលកន្លែងប្រអប់សារនេះមកអញ្ចឹងនេះយើងត្រូវចុច confirm មកចុចចូលមកយើងប៉ុណ្ណឹងបានហើយគ្នាប៉ុណ្ណឹង confirm បានហើយចុច reset វាមកធម្មតាវិញមកចុចខ្វែងមកហើយបន្ទាប់ទៀតយើងចូលទៅកាន់កន្លែង link យើងធ្វើមិញអូខេអញ្ចឹងយើងយក for queue នេះអូខេអញ្ចឹងប៉ុណ្ណឹងបាននេះហើយនោះកន្លែងបើកបាញ់គេងមកខាងលើ for queue ហ្នឹងគ្នាយើងអាចបិទវាមកបិទវាទៅបាញ់គេងាប់អីគ្រាន់តែថាយើងបិទអាហ្នឹងវាអត់សូវ save ដល់ account ណាវាអត់សូវសុវត្ថិភាពដល់ account ទេអញ្ចឹងខ្ញុំបញ្ជាក់គ្នាយើងឲ្យហើយការឈ្មោះកែ level គ្នាអាចមើលតាមហ្នឹងបានកែ rank កែអីចឹងទៅ rank យើងកែមកល្មមមកគឺលេងការទេចឹងគ្នាយើងឈប់ឆ្ងល់ថាមិនលេង rank អត់កើតគ្នាយើងកែ rank វាមកកែ rank វាដាក់មកល្មមមកធំhero x hero អីចឹងណាឬក៏ grand master អីចឹងទៅគឺលេងបានហើយអត់មានអីច្រើនទេចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងនេះគ្នាអញមើលបានតែខ្ញុំកែឈ្មោះដាក់ឈ្មោះខ្ញុំមកជាមួយខ្ញុំកែគ្នាមើលមួយចឹងដាក់ home mode IS មកចឹងដល់ពេលយើងដាក់ហើយយើងចុច save មកនេះបបមកហើយយើងគ្រាន់តែ clear វាចោលទៅបើយើងកែហើយអស់យើង clear វាចោលក៏បានឬក៏ទុកវាចាំកែលើក្រោយក៏បានដែរតែលើក្រោយយើងមិនចាំបាច់ដាក់ ID ញ៉ៃទេចូលមកវាគ្រាន់តែ Gmail គឺប្រើបានហើយចឹងកន្លែងនេះយើងចូល account ទៀតមកនេះចូល account យើងហើយឈ្មោះពេញវីដេអូគ្នាអីអត់ចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរគ្នាយើងហើយបើសិនជាគ្នាយើងមើលមកដល់កន្លែងហ្នឹងហើយគ្នាយើងជួយ react វីដេអូសមកខ្ញុំដឹងថាគ្នាយើងមើលដល់ចប់អីចឹង